ឯងមិនមែនចង់ណាត់ជួបគេទេសន្យានឹងខ្ញុំសិនថាកុំចេះតែយកដៃមិនរើសហឹម ទៅផងមួយកៅល្អដែរទេនឹងអាយុជាង30ហើយ ជាង30ចាស់យ៉ាងណា នឹងស្អាតណាស់ 50ក៏ខ្ញុំនៅស្អាតដែរ 60ក៏នៅស្អាត 70កាន់តែស្អាត កំឡោះនឹងស្ត្រីមីម៉ាយ ដោយខ្មោចឯកោនិងវិញ្ញាណកំណាចពួកគេទាំងពីរនាក់ឃើញមនុស្សដូចឃើញចំណៃទឹកចិត្តចាស់ខ្ញុំមិនចេះតែយកមករើមុខទេ ចេះតែជុកមិនរើសមុខនឹងថែខ្ញុំហ៎ នៅចង់ថាខ្ញុំហី សុំទោស ដឹងអត់ថាមនុស្សសម័យនេះចំហ៊ានទី1ឡើងក្រែចំហ៊ានទី2គេថា ខ្ញុំគិតថានឹងគ្រាន់តែចង់ដេកជាមួយខ្ញុំទេ ត្រូវហើយឬមួយក៏លោកមិនចង់ដេកទេ ធ្វើអញ្ចឹងគឺក្បាលពង្រីកអស់ហើយ មែនទេមកយកពួកយើងមានអារម្មណ៍ដូចរឿងកូនមួយអញ្ចឹង តែរឿងស្រីនេះគឺជិតចប់ទៅវិញហើយរបស់នឹងខ្ញុំមើលបានដែរហ៎ ប្រកាសជាបានហើយ។